ការពិរកថ្ងៃទី4ខែសីហាឆ្នាំ2013អាយឧត្តមអ៊ុតសំអនអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំបានចុះត្រួតពិនិត្យស្ថានភាពទឹកលិចស្រូវប្រាំងនៅចំណុចឃុំកំពង់គោស្រុកកំពង់ស្វាយខេត្តកំពង់ធំដែលកំពុងតែប្រមូលផលអមដំណើរដោយលោកហុករិនអភិបាលក្រុងស្ទឹងសែននិងលោកធីវវ៉ាន់ធីប្រធានមន្ត្រីកសិកម្មខេត្តកំពង់ធំនិងអាញាធិបតីស្រុកជារួមផងដែរ អយ្យកោអមឧត្តមសម្អនបានអញ្ជើញចុះសួរសុកតុកនៅភូមិសាត្រដែលប្រជាពលរដ្ឋមានមុខរបរធ្វើខ្សែប្រាំងក្នុងកំពង់តែតតួរោងក្នុងការខុយខាតយ៉ាងច្រើនដោយសារតែគំនានទឹកហូរចេញពីស្ទឹងសែនក៏ដូចជាទឹកភ្លៀងមួយចំនួនបណ្តាលឲ្យលិចលង់ដំណាំស្រូវប្រាំងរបស់គាត់គណៈដែលប្រជាពលរដ្ឋកំពង់តែប្រមូលផលនៅក្នុងខណៈនោះគណៈប្រតិភូបានអញ្ជើញធ្វើដំណើរតាមរយៈកាណូតចុះទៅមើលស្ថានភាពទឹកជំនន់លិចលង់ស្រូវប្រាំងស្របពេលដែលបានឃើញនូវទិដ្ឋភាពជាក់ស្ដែងរបស់បងប្អូន ក្រុមប្រជាពលរដ្ឋដែលកំពុងតែជ្រោតជ្រៅក្នុងទឹកនឹងត្រូវបានគេប៉ាន់ប្រមាណថាចំណុចទឹកដែលបានលេចឡើងស្រូវប្រាំងរបស់ប្រជាពលរដ្ឋនេះបានបង្កការខូចខាតដល់ប្រជាពលរដ្ឋដែលប្រមូលផលបានតិចតួចណាស់លោកពុទ្ធវុធីអនុប្រធានមន្ត្រីធនធានទឹកបានឲ្យដឹងថាកម្រិតទឹកស្ទឹងសែនក្នុងថ្ងៃទី4ខែសីហាប្រៀបនឹងឆ្នាំមុនទឹកឡើង2.63ម៉ែត្របូករួមនឹងទឹកភ្លៀងបានបណ្ដាលឲ្យទឹកលេចឡើងស្រូវប្រាំងរបស់ប្រជាពលរដ្ឋមុនរដូវកាលប្រមូលផលផង ទៅបានជាប្រជៀវប្រាត់ខំនាំគ្នាជ្រុតកាត់ខ្លាក៏ជ្រុតតន់ខ្លាក៏ត្រូវបានទឹកលិចស្រូវតែទោះបីជាមានហេតុបែបនេះក្ដីក៏ប្រជៀវប្រាត់អាចប្រមូលផលបានខ្លះខ្លះលោកធឿវវាន់ធីប្រធានបណ្ឌិតកសិកម្មខេត្តកំពង់ធំបានឲ្យដឹងថា ព្រជាពរដ្ឋដែលស្ថិតនៅក្នុងភូមិសាស្ត្រនេះបានបដោតទៅលើដំណាំស្រូវស្រែប្រាំងដែលជាការផ្ទុយពីព្រជាពរដ្ឋដែលនៅបៃខាងលើដោយសារតែស្រុកមួយចំនួនដែលនៅបៃខាងក្រោមផ្លូវជាតិលេខ6ភាកចានប្រកបដំណាំស្រូវស្រែប្រាំងក្នុងឆ្នាំនេះព្រជាពរដ្ឋបានចាប់ដាំធ្វើស្រូវស្រែប្រាំងនៅខែ4បានចំនួន6603ហិកតាគឺស្រុកកំពង់ស្វាយនិងក្រុងស្ទឹងសែនរហូតមកដល់ពេលនេះទឹកមានលម្ឿនជារៀងរាល់ឆ្នាំទៅបណ្ដាឲ្យទទួលបានរង នៅការលិចលង់ស្រូវដល់ទៅ6ខុំគឺខុំកំពង់គោខុំព្រៃគួយខុំក្តៃដងខុំកំពង់ស្វាយខុំត្បែងខុំអូគន្ធោ total ផលប៉ះពាល់995ហិកតា នឹងបានធ្វើឲ្យខូចខាតទាំងស្រុង631เฮតាឯកឧត្តមអ៊ុតសំអនបានផ្ដំភ្នាដល់អាញាធោក៏ដូចជាប្រជិយប្រដ្ឋផ្ដាល់ដំណឹងជាបន្ទាន់ដល់ថ្នាក់លើដើម្បីជួយប្រមូលផលដែលគិតថានឹងប្រឈមនឹងទឹកលិចដល់ខាងសាលាខេត្តបានត្រៀមកម្លាំងចំនួន200នាក់សម្រាប់ជួយនិងជួយថែរក្សាសុខភាពគលចៅឲ្យផុតពីគ្រោះថ្នាក់ផងដែរ